Phao tiết hơi, lục chầm tiêu món tha rốt, chênh mục tâm liê chia xa thê rô nạ tha. A tây tạ xoa mây nâng phẹt đi dìa kráoi, thô băng co rô bùa snam lơ khuôn, nâng tiêm tia rô dịp tịch thó, kênh nhà say rốt xông thua sạch rây rê cả. Hiếp là ọt chó rô bò mê đi mạch, thua mà chịt bịch, xâm rắc bịch. A kê ni dì kàng mà chàm bà đốt thay ra xa xâm rò y âm beauty clinic lô chùm tiêu môn thà rốt bắn tòa bì tờ bàn à tây tạ xoa mấy chia diêm bóng hóa xa chọn chli kê tù dúa kê chmua nâng khăn nông bóng nông vi bà hạt lô chùm tiêu chì tràn lức tràn xa hồi lô chùm tiêu còn lòng mô kre xa phịp ngọp ngắt đòi mình bàn chênh một tọp to rư có bọ srai ở vầy nụ lòi bóng tài nợ bê ní lô chùm tiêu bàn xâm rạch chất bọ srai nâng chênh mục liệt trò đảng cả bất cục giáng ao mà hai chút bàn đấng nâng lư tệ tôn tình nâng rương rai nịp bì cần lòng một đại anh như vậy bàn thà rương rai cần lòng một cư chỉ tình á rồi bỏ tay tạ xóa mấy miên chỉ tình á bằng phá lan kê chmua rồi bỏ lục chùm tiêu tàng sông lục chùm tiêu mòn thà rốt cư chỉ sơ tây mùi rốt đại miên chmua bỏ xâm lến miên mà hai chuẩn squat trán tam rồi dạ cà krong đầm nàng chỉ bò bò mì đá nâng bò bò cả nhà xã krân sơ tây đầm nàng chết từ prolog nơi lư về tịch cá on trả chết đại ban tổ tua nợ biên có đôi chia lước nợ một muát chun đoประเทศ Campuchia จิ ច្រើន ហើយប្រទេសដែលលោកជំទាវបានទៅចូលរួមប្រឡងនៅក្នុងកម្មវិធីជាច្រើននោះមានដូចជាម៉ាឡេស៊ីកូរ៉េនិងប្រទេសអារ៉ាប់រួមកន្លងមកលោកជំទាវមិនដែលមានរឿងអាស្រូវណាមួយឡើយទើបតែរយៈពេលប្រហែលជា4ខែចុងក្រោយនេះលោកជំទាវត្រូវបានអតីតស្វាមីព្យាយាមវាយប្រហារម្ដងហើយម្ដងទៀតគួររំលឹកឲ្យដឹងផងដែរថាកាលពីថ្ងៃទី4ខែសីហាលោកជំទាវត្រូវបានអតីតស្វាមីនិងភរិយាក្រោយបានបង្ករបួសស្នាមហើយលោកជំទាវបានទាមទារឲ្យភាគីដែលបង្ករបួសស្នាមចូលមកដោះស្រាយបញ្ចប់ក្រៅផ្លូវការតែអតីតស្វាមីលោកជំទាវមិនបាននាំភរិយាក្រោយមកដោះស្រាយជាមួយនឹងលោកជំទាវភ្លាមនោះឡើយហើយថែមទាំងផុសវាប្រហារលោកជំទាវលើបណ្ដាញសង្គមក្រោយថ្ងៃកើតហេតុគឺនៅថ្ងៃទី12ខែសីហាធ្វើឲ្យមហាជនមានការយល់ច្រឡំនិងងឿងឆ្ងល់សោកស្ដាយពេញបណ្ដាញសង្គមដែលករណីនេះធ្វើឲ្យប៉ះពាល់កេរ្តិ៍ឈ្មោះលោកជំទាវជាខ្លាំងហើយលោកជំទាវមិនដែលចេញមុខបកស្រាយឬក៏ឆ្លើយតបជាសាធារណៈនោះទេព្រោះថាលោកជំទាវគឺជាមនុស្សសាធារណៈម្នាក់លោកជំទាវរើសយកការស្ងៀមស្ងាត់ដោះស្រាយតាមសន្តិវិធីតាមរបៀបអ្នកមានចំណេះដឹងគួរឲ្យសរសើរដើម្បីឲ្យអតីតស្វាមីមកដោះស្រាយហើយផ្ដល់យុត្តិធម៌ជូនដល់លោកជំទាវវិញតែរហូតមកដល់ពេលនេះមានរយៈពេល4ខែទៅហើយបន្ទាប់ពីកើតហេតុអតីតស្វាមីនិងភរិយារបស់គាត់មិនមានដំណោះស្រាយសមស្របណាមួយហើយក៏មិនដឹងខុសថែមទៀតទើបលោកជំទាវសម្រេចចិត្តធ្វើវីដេអូមួយបកស្រាយពីរឿងរ៉ាវទាំងអស់ឲ្យមហាជនបានដឹងពីភាពអយុត្តិធម៌ទុក្ខលំបាកការតស៊ូរបស់លោកជំទាវនិងការមើលថែកូនផងរកស៊ីផងហើយថែមទាំងត្រូវបានអតីតស្វាមីប្រឹងវាយប្រហារឲ្យដួលរលំជាច្រើនដងដូច្នេះពិតជាហួសហេតុពេកហើយដែលលោកជំទាវក៏ត្រូវជាម្ដាយរបស់កូនប្រុសអតីតស្វាមីលោកទីរ៉ានីលថែមទាំងកូនប្រុសទាំងពីរប្រើត្រកូលទីនិងជាប់សាច់ឈាមលោកផងដែរថ្មីនេះលោកជំទាវមនថារតបានចេញមុខបកស្រាយតាមរយៈវីដេអូរយៈពេល1ម៉ោងបានរៀបរាប់ពីអារម្មណ៍ឈឺចាប់ការអត់ធ្មត់ដើម្បីរក្សាចំណងអាពាហ៍ពិពាហ៍ជិត13ឆ្នាំមិនដែលគិតថាចង់បែកបាក់គឺលោកជំទាវត្រូវរ៉ាប់រងរាល់បញ្ហានាពេលកន្លងមកការរស់នៅក្នុងភាពមិនចុះសម្រុងការបាត់បង់ទំនុកចិត្តភាពមិនស្មោះត្រង់ភាពមិនទទួលខុសត្រូវជាមេគ្រួសារការរងសម្ពាធគ្រប់យ៉ាងពីគ្រួសារទាំងសងខាងវិបត្តិផ្លូវចិត្តការបាក់ទឹកចិត្តទើបធ្វើឲ្យលោកជំទាវនិងអតីតស្វាមីធានដល់ការបែកបាក់មិនដូចអ្វីដែលអតីតស្វាមីបានលាបពណ៌តាមការផុសនៅលើបណ្ដាញសង្គមនោះឡើយលោកជំទាវមិនតបតដោយរងចាំឲ្យពេលវេលាលាតត្រដាងការពិតនិងរងចាំឲ្យច្បាប់រកយុត្តិធម៌ពីអតីតស្វាមីដែលលោកជំទាវប្រឹងលាក់បាំងលាក់ទុកគ្រប់យ៉ាងប៉ុន្តែការរងចាំនោះហាក់ដូចជាយូរពេកវាអាចនឹងហួសពេលហើយបញ្ហាអាប់អោនកេរ្តិ៍ឈ្មោះរបស់លោកជំទាវមិនទាន់បានលាងជម្រះដោយភាពយុត្តិធម៌និងថ្មីនេះលោកជំទាវមានបញ្ហាសុខភាពផងនោះទៅពេលនេះលោកជំទាវបានសម្រេចចេញមុខទាមទារយុត្តិធម៌ដោយត្រូវតែចេញមុខបកស្រាយឲ្យខ្លួនឯងដើម្បីរក្សាភាពស្អាតស្អំមកដល់ពេលនេះរយៈពេល3ឆ្នាំហើយដែលលោកជំទាវនិងអ តីតស្វាមីបានលែងលះគ្នាដោយលោកជំទាវគ្រប់គ្រងសិទ្ធិមេបាចិញ្ចឹមបីបាច់កូនទាំងពីរក៏ដូចជាការរ៉ាប់រងបំណុលដែលមាននៅក្នុងជីវិតអាពាហ៍ពិពាហ៍និងមិនមានសេសសល់ទ្រព្យសម្បត្តិអ្វីជាដុំកំភួនសម្រាប់ជាទុនចិញ្ចឹមកូនកូនដ៏ធំនោះឡើយលោកជំទាវសូមច្រានចោលទាំងស្រុងដែលអតីតស្វាមីដែលនិយាយថាខ្លួនចុះចេញតែសម្បកខ្លួនអតីតស្វាមីដឹងច្បាស់ថាខ្លួនបានអ្វីទៅខ្លះហើយលោកជំទាវរ៉ាប់រងអ្វីខ្លះលោកជំទាវក៏បានបកស្រាយត្រួសពីមូលហេតុនៃការលែងលះគឺមកពីរស់នៅមិនចុះសម្រុងហើយដូចក្នុងនោះផងដែរក៏មិនចង់ឲ្យមានការចោទប្រកាន់ពីអតីតស្វាមីដែលដើរនិយាយលាបពណ៌លោកជំទាវកន្លងមកនោះទេហើយនឹងបន្តនៅសកម្មភាពនេះទៀតនោះឡើយហើយរឿងមួយទៀតគឺលោកជំទាវទាមទារឲ្យអតីតស្វាមីនិងភរិយាក្រោយរបស់ខ្លួនចូលមកដោះស្រាយក្រោយពីបានប្រើអំពើហិង្សាបង្កជារបួសស្នាមទៅលើលោកជំទាវហើយនេះគឺជាទង្វើដែលខ្លួនឯងបានវាយប្រហារនិងលាបពណ៌ចោទប្រកាន់លោកជំទាវកន្លងមកជាមួយនោះផងដែរលោកជំទាវក៏បានផ្ញើសារយ៉ាងខ្លីទៀតថាចូលមកដោះស្រាយកាន់តែឆាប់កាន់តែល្អកុំឲ្យគ្រប់យ៉ាងហួសពេលបកក្រោយមិនបានដោយសារនេះគឺជាឱកាសចុងក្រោយសម្រាប់អតីតស្វាមីនិងភរិយាក្រោយហើយ